Okay. ប្រូអូនឯងស្រឡាញ់បងដូចបងគិតបងដូចប្រូប៉ុន្តែបងណែគិតថាអូនឯងទុកបងដូចប្រូទេគឺបងគិតអូនឯងជាប្រពន្ធហេតុអីបានបងស្រឡាញ់អូនឯងតាមស្រួលអូនឯងបងស្រឡាញ់បងចាំបាច់ឲ្យបងប្រើអំពើហិង្សាអំពើព្រេងសាយទៅនេះមិនស្ងាត់ទេបងកន្លែងណាដែលស្ងាត់កន្លែងនោះហើយជាទីសមត្ថភាពបងតើបងអីតើបងអាយចំឡំខ្ញុំបានកុំបានតាកាយកណ្ដាលហ្នឹងអត់បានចិត្តទេយកចិត្តទៅអីយកចិត្តទៅអីទីយកកាយហ្នឹងហើយយាមដាណាយកចិត្តបើបងតាមួយអត់ខ្ញុំស្រឡាញ់បងអីបើស្រឡាញ់អូខេព្រមណាតើបងព្រមបងនិយាយបែបហីបងអត់ត្រូវការស្រឡាញ់អូនឯងជាលក្ខណៈបងព្រោះស្រឡាញ់ជាគណៈគ្រូសាស្ត្រនៃពុនអត់ការទេបងអីទេអត់ទេទេខ្លួនឯងអត់ទេអត់ការទេបងអីមិនការទេអីងាមកកោរត់ស្គាល់មុខឪទៅងាដូចគួតចឹងអាគេស្រឡាញ់ទួលបួលអត់ទេគឺឯងហឹកពីញែកញែកញ៉ក់មងាដកខ្ញៃដកណែងដកលមៀនណាខ្ញុំឃើញមកឯងធ្វើល្អណាស់ខ្ញុំស្មានតែមកឯងល្អមែនទេហើយចាំមកគេស្រឡាញ់គេមិនធ្វើល្អឯធ្វើម៉េចបើបងធ្វើតែអាក្រក់ដាក់ផ្ដាមមកបានអូនឯងព្រមឲ្យបងដឹកដៃរត់ដល់នេះមកឯងចាប់ខ្ញុំមកណាខ្ញុំមានបានមកតាមស្រួលណាចាំមកហៅមកមកចាប់អាណាចង់ចាប់ហត់ចង់ងាប់មកស្រួលខ្លាំងឯងចាប់ហ្នឹងហ៎កាននេះមកឯងគុំឯងគុំមកផ្អើលផ្អើលទៅដូចដែលដឹកដែលស្គាល់ទៅធប់ឡាធប់ឡាមកដៃខ្លួនពេកឯងដៃខ្លួនពេកឯងកុំយូរអីស្រាស្រាលអត់ព្រមឯងអាយដៃផោអូយអូយលោកលោកអាចៅអាចៅអើយកោចៅអើយចៅយាយចៃខ្លួនអូយពេកចៅចៅទៅទុកយាយបដូចាំទៅចៅទៅនៅទុកយាយបដូចៃទៅចៅយាយយាយចៅអូដល់ស្ងៀមដល់ស្ងៀមអើយយាយយាយជួយខ្ញុំប្រាប់យាយលោកចៅយាយដឹងចរិតខ្ញុំមិនហីស្គាល់ខ្ញុំហីមនុស្សខ្ញុំស្លូតស្លូតត្រង់ត្រង់ស្មោះស្មោះខ្ញុំខំចូលទៅដឹងចៅយាយត្រឹមទៅតាមប្រពៃនេះច្បាប់ហេតុអីក៏យាយមកឲ្យខ្ញុំយាយកំពុងតែដេញឆ្កែឲ្យទាល់ឆ្វាក់ពេលនេះឆ្កែក៏អត់នៅស្ងៀមនេះគឺបោកក្បាលមកខំយាយលោកចៅអាណិតយាយបាទយាយមកយាយសុំចិត្តលះបងគ្រប់បែបយ៉ាងខ្ញុំមកធ្វើការកុំចាប់រំលោភចៅយាយអត់បានទេកុំលោកចៅអត់បានបើលោកចៅអាណិតយាយអត់អាណិតទេពីរអ្នកយាយចៅទេបើមានតែពីរអ្នកយាយចៅយកខ្ញុំមកម្នាក់ទៀតបាន3នាក់ខ្ញុំធានាថាខ្ញុំនឹងធ្វើជាស្រស់ត្រង់គ្រួសារឲ្យបានរឹងមាំមកចាំតែចាំប្រាប់មូលហេតុយាយសិនយាយចង់បានចៅភាសាឲ្យគេមានមុខមានមាត់ឲ្យចង់ខ្ញុំអត់មុខអត់មាត់នេះឲ្យគេមានការងារត្រឹមត្រូវមិនមែនរស់ស៊ីឆក់ប្លន់គេដោយលោកចៅឯងទេខ្ញុំអត់បានឆក់ប្លន់ទៅសម្បត្តិអ្នកណានេះខ្ញុំឆក់យកតែបេះដូងមនុស្សខ្ញុំស្រឡាញ់យាយយាយទៅចេញអូយកុំចៅយាយវាទំតែធំពេញរូបពេញខ្ញុំចង់បានអាទំធំពេញរូបពេញហ្នឹងហើយវាមិនតន់ចេះទេបើថាមិនបិញយកយាយទៅ
លោកចៅយាយចាស់មែនតែយាយក៏វានៅអូខេដែរខ្ញុំអូខេឥឡូវខ្ញុំយកយាយបានអូយអាចស្គាល់ជាចៅយកយាយជាយាយភាសារបស់ខ្ញុំអត់ទេមិនចឹងទេលោកចៅជួយយាយឲ្យស្គាល់ហៅថារំលឹកគ្រាអនុស្សាវរីយ៍50ឆ្នាំមុនណាយាយយាយយាយអង្គុយលឹងមួយយាយអើយាយដឹងក៏បានអីចឹងយាយអូយគាត់គាត់ហេក្រៃរំលោភអីយាយយាយនឹងស្អីទេយាយគិតដល់ណាដល់ណីហើយមនុស្សខ្ញុំបោះទួជាខ្ញុំអាក្រក់ប៉ុណ្ណាក៏ដោយយាយខ្ញុំក៏ប្រាប់យាយដែរតាមពិតខ្ញុំស្រឡាញ់អូនខ្ញុំស្រឡាញ់មែនតើខ្ញុំស្រឡាញ់ចេញពីចិត្តចេញពីបេះដូងខ្ញុំស្រឡាញ់គាត់ទេយាយខ្ញុំអត់ស្រឡាញ់គាត់ទេអើកុំអូលោកចៅលោកចៅលោកចៅអូលោកលោកលោកចៅអូតែចៃយាយយ៉ាងម៉េចខ្ញុំវិញទៅណាយាយអូខេអូខេលោកចៅចៅខ្ញុំវានៅក្មេងណាយាយចាស់មែនតើយាយតិចតិចទៅអែមយាយយាយតែចៅយាយគឺចង់ដែរយាយចង់យាយខ្ញុំខ្លាចយាយដាច់ខ្យល់យាយណាឈប់ឈប់កិនស្ដាប់ខ្ញុំទៅមើលឥឡូវយាយសម្រេចតែទុកឲ្យខ្ញុំចោលតែសម្រេចយាយក៏សម្រេចបានមីអូនក៏សម្រេចបានដែរឥឡូវសម្រេចលើខ្ញុំគួយឲ្យដល់នាងគួយពីនេះគួយណាអណិតយាយឲ្យយាយទៅចៅគួយណាយាយស្រឡាញ់ឯងចៅយាយចង់គួយធ្វើបាបយាយចាស់ហើយយាយក្នុងនាមខ្ញុំជាចៅខ្ញុំមិនមែនជាលក្ខណៈចោរដែលមានចិត្តព្រៃផ្សៃយងក្នុងទេក៏ប៉ុន្តែមូលហេតុដែលបង្កឲ្យខ្ញុំនេះคล้ายជាមនុស្សម្នាក់ដែលមានចិត្តរូបភាពខុសខើទៅលើចៅរបស់យាយគឺដោយសារតែចៅយាយមិនព្រមស្រឡាញ់ខ្ញុំតែឥឡូវនិយាយទៅខ្ញុំសុខចិត្តថាពេលខ្លះខ្ញុំក៏មានចិត្តថាចង់ធ្វើបុណ្យឬក៏ចង់ធ្វើល្អដែរខ្ញុំសុខចិត្តថាមិនរំលោភចៅយាយទេចុះអូយអាយដាស្គៀមខ្ញុំសុំបងកុំលំយាយខ្ញុំអើយណាបិទមាត់ដល់ស្គៀមអើយចៅអើយអាយទៅអើយបាត់លោកចៅកុំលំយាយខ្ញុំអីណាអើយឥឡូវនឹងខ្ញុំអត់លោមអីទេខ្ញុំអត់ធ្វើអីទាំងអស់អត់ទេខ្ញុំទៅមកចិត្តអូននេះខ្ញុំទៅវាក្មេងឥឡូវយាយយាយបានបានបានឥឡូវយាយខ្ញុំសម្រេចថាយាយខ្ញុំអោយខ្ញុំជាចៅនឹងមានអារម្មណ៍ឈឺក្បាលវល់វល់ពេកចាឥឡូវអញ្ជើញទៅផ្ទះទៅល្បែងវិញចុះខ្ញុំអត់ត្រូវកាយទេខ្ញុំជប់ហើយជប់ទៅលោកចៅអត់ទេលោកចៅខ្លក់មើលហើយគេថាមនុស្សយើងឆ្លលតែគេហៅថានេះហើយកុំអោយសយលោកចៅនិយាយមិនចេះគេថាតែអញ្ចឹងហើយអត់សយណាអេខ្ញុំចៅមកប៉ុណ្ណានេះខ្ញុំតឹងយោមតឹងធ្វើអីផងតឹងខ្លាចសយនិយាយខ្លាចសយតិចទៅកាត់សយអរទេអរទេអត់ទេចៅគិតម្ដងទៀតមើលអត់ទេមកអីអូយមកលើចៅអាម៉េចទៅពីដាក់ចៅយាយនេះលោកចៅគិតម្ដងទៀតមើលអរទេខ្ញុំខ្ញុំលែងចៅបានហើយសយណាទៅយាយយាយយាយកុំអីណាយាយចាស់ហើយទៅឲ្យខ្ញុំមិនអញចង់ដែរចៅយាយចាស់ហើយពីដាក់ចៅឥឡូវបានហើយខ្ញុំជុកចៅខ្ញុំជុកចៅបានទេកោះទៅទៀតអត់ទេអាម៉េចទៀតមកអញក៏អត់ស្ដាយឯងខំម្ដងណាថ្ងៃណាដែរយាយបើជ័យដូនបែខ្ញុំអត់យាយខ្ញុំអត់យកទេគេគាត់ទៅវិញហើយអរេខ្ញុំមកតាលួយខ្ញុំលេងលេងចង់បានលេអត់ទេអរេតើតាទៀះទៀះខ្ញុំលេងយកយាយទៅទៀះយកចៅទៅទៀះលោកចៅតែខ្ញុំបដាំហើយសយចឹងសយហើយសយឥឡូវខ្ញុំសុខចិត្តសយសយបានឆ្នាំសុខសយចិត្តមួយឆ្នាំហ៎តែសយចោលតើទៅទៀះខ្ញុំលេងខ្វល់លេងខ្វាយខ្ញុំដោចូលព្រៃដោបួសរៀនហើយចៅយាយចៅអត់កាត់អីអូយប្រឡឹងយាយឲ្យលោកយាយភ័យណាស់ចៅយាយហ៎យាយមកពីណា
យាយមកពីផ្ទះគាត់នៅលឺឃើញតែជំរងចាំកាមិនស្រួលយាយតាមចៅឯងមកវិញនឹងយាយមកមិនទាន់ចៅអើយខ្ទេចខ្ទីចៅអូអាចោដេរឆាណោអូយឲ្យទៅបាបចៅអញណាកុំភ័យព្រលឹងពលះបូដល់សពគ្រប់អើយកុំឲ្យចៅខ្ញុំលួព្រលឹងយាយហាខ្ញុំខំអូគាត់តាំងពីផ្ទះមកដល់ហ្នឹងអើយាយវាឃើញចៅឯងអីគេដាក់គម្រងអស់គេមកវិញចាហើយយាយមកអន្តរាខ្ញុំចៅអីងងហើយអូយពុទ្ធោលោកឯលោកតើហើយយាយវាសពខំភ័យព្រួយអញអឺរត់មកតាមផ្លូវយំព្រាកព្រាកខ្លាចគេចាប់ចៅវត្តចៅឯងចង់ចាប់គេទេយាយហាហើយតើទីហើយនៅមកលោកមិនគុំទៅកាត់សរយាយហើយយាយធ្វើអីយាយកាត់សរយាយហេយាយស្ដាប់គ្នាអត់បានមិនទេឥឡូវនឹងទៅផ្ទះទៅនៅកាត់សយកាត់ឆុងអីទៀតទៅផ្ទះទៅខ្ញុំអត់មានធ្វើអីទេខ្ញុំគាត់ដើរកាត់ទៅភូមិរបស់មួយទៀតទេយើងខ្ញុំទៅដែរអត់ទេឥឡូវយេឥឡូវខ្ញុំដឹងហើយឥឡូវដូចខ្ញុំសុំរាប់អានដូចប្អូនស្រីបកើតចោះយាយសុំការអនុញ្ញាតពីយាយខ្ញុំសុំរាប់អានគាត់ដូចប្អូនបកើតចោះថែអាសាខ្លួនប្រាណបងនេះប្អូននេះហើយថ្ងៃទុកឲ្យប្តីទៅណាអនាគតទៅត្រូវមានប្តីវិញគាត់ថាបងថាស្រឡាញ់ខ្ញុំលើយោស្រឡាញ់ស្រឡាញ់ហើយប៉ុន្តែឥឡូវនឹងទុកជាប្អូនហើយអត់ទេឥឡូវខ្ញុំមិនស្រឡាញ់មកឥឡូវចូលទុកជាប្អូនដែរលោកចៅទុកវាទៅចៅទៅខ្ញុំឃើញទឹកចិត្តបងល្អហើយណាបាទយេខ្ញុំលើចាំបានប្រុសល្អអរេឥឡូវយាយឥឡូវយាយខ្ញុំសុំខន្តីអភ័យទោសជាមួយយាយយាយមើលការខុសត្រូវចៅបានល្អហើយមានការអីមានការអីប្រាប់ខ្ញុំមកខ្ញុំមកជួយយាយបានចាខ្ញុំរាល់ថ្ងៃហ្នឹងទៅឯងដែរទេធ្វើបន្តទៅខ្ញុំទៅនៅមួយហ្មងបានពីរនាក់ឥឡូវយេះទៅបើថាយាយខ្វះកំឡាំងណាក់ប្រើព្រះខ្វះកំឡាំងណាក់មើលការខុសត្រូវក្នុងគ្រួសារប្រាប់ខ្ញុំមកចាំខ្ញុំជួយយាយណាពូអស់ហែកទឹកអីខ្ញុំជួយយាយបានអត់ទេយាយចង់បានចៅប្រសាអត់ទេចាំពីចាំយាយដែរអូឬក៏គូអូនឯងនឹងអត់ទាន់ដល់ទេចាំគូដល់នេះនេះនេះអត់ខ្ញុំអត់ទាន់ដល់អូនឯងដល់តែមិនអត់ទាន់ដល់មានចៅចៅយងរងឯងវាចង់បានតាហ៎វាចង់បានតាអត់ទេខ្ញុំយាយចង់បានចៅប្រសាយាយឥឡូវជប់ទៅមើលយាយចាំខ្ញុំអោតាឲ្យអញ្ចឹងហ៎អូនផ្លូវណាអូនចាំយកមកឯងអត់ទេអត់ទាន់ចង់បានឥឡូវឯងចង់បានទេចាំខ្ញុំរកឲ្យតាឲ្យមួយឯនេះរកប្តីឲ្យមួយអត់ទេមកខ្ញុំចូលព្រៃទៅរកមោះហ៊ានហើយខ្ញុំអត់នៅទេមកមុននេះខ្ញុំឃើញបងឯងអត់ល្អខ្ញុំអត់ព្រមឲ្យខ្ញុំឃើញបងឯងចិត្តល្អមកខ្ញុំយកមកឯងហើយអត់ទេអត់ទេខ្ញុំលែងចង់បានឯងខ្ញុំតាដាក់ចិត្តដាក់កាយថាស្រឡាញ់ដូចប្អូនបកើតដូចយាយបកើតឲ្យខ្ញុំលែងខ្វល់គិតវាអញ្ចឹងហើយឥឡូវយាយក៏អញ្ចឹងយាយខ្ញុំចូលទៅអត់ចង់ធ្វើតាយាយយាយខ្ញុំក៏ចង់ប្រាប់យាយពេលខ្លះយាយចាស់ហើយអណិតដល់ចៅនោះនៅតែឯងនឹងមកខំរត់តាហោតាហោអីណាមកទៀតចំណាស់ហ្នឹងហើយសុំសិលសុំទៀនទៅទៅគិតអីអារឿងប្តីអីទៀតចាយាយមានប្រវត្តិអីដែរនៅម្នាក់ឯងប្រហែលឆ្នាំមកហើយហួសនៅបានហើយចុះឥឡូវនឹងហួសនៅបន្តទៀតទៅថៃចាំបាច់អត់ប្តីអត់តាអត់បានព្រោះថាគ្នាក្មេងទៅគ្នាមិនដែលស្គាល់ជាតិជើងអីគួរថាមិនដែលស្គាល់រសជាតិមានប្តីណាតាំងតិចទៅស្គាល់ហើយតែដល់គូស្គាល់ហើយដូចយាយធ្លាប់មានហើយទៅប្រឹងប្រផិតអីទៀតសំកំឡាំងសំចិត្តអុយល្អអូអាយុវែងទៅអត់ទេមើលថែចៅហ៎ម៉ាហើយបើថាខុសត្រូវអីខ្វះខាតអីប្រើខ្ញុំមកខ្ញុំជួយអាអញ្ចឹងក៏ចឹងអាចៅអើយអូនឯងកាត់ចិត្តទៅបងពីដើមឡើយថាតឡាញ់ខ្លួនឯងប៉ុន្តែមើលឥឡូវបងដាក់ចិត្តដាក់កាយថាអាណិតយាយអាណិតអូនឯងឥឡូវបងអត់យកអីទាំងអស់ព្រោះនៅជាមួយយាយមើលថែសាយាយដើម្បីតបស្នងសងគុណយាយហ៎អានតើក៏ខ្លាចយកស្រឡាញ់បានដែរអីបងអេថាវាបានទេស្រឡាញ់ដូចបងទៅបងបកើទៅយាយមកពីយាយហ្នឹង
ដឹងអីខ្ញុំអីតាអញនិយាយណាអញខំភ័យចង់ងប់កុំបន្ទោសយាយយើងអូនឯងនៅក្មេងកុំបន្ទោសយាយមាត់ទូចមាត់ងុនមាត់ធំមាត់ស្រាលចឹងទៅបាបនាំបាបខ្ញុំមិនខ្វល់ទេខ្ញុំចង់បានប្តីមកវិញយាយទាំងអស់ហ្នឹងអញចេះឆ្ងល់ចរិតវាកាត់រាល់ណាលោកអើយតែតែងហេលហល់ហល់តិចតែខ្យល់ប៉ិតទៅឯកូចង់បានចង់បានមានប្តីបានស្រួលហើយនេះមានអីចាប់ញុំញុំឲ្យមកយោឲ្យថាអានោះវាកន្លងមកឥឡូវវាហួសពេលហើយអ្នកបងប្រាប់មានប្តីអត់ស្រួលហ្មងទេណាមានប្តីទី1អត់នេះយាយខ្ញុំថាយាយខ្ញុំថាមានប្តីស្រួលនេះយកឲ្យខ្ញុំបានមកឆ្នាំដល់ជំនាន់តាន់កើតតាំងយាយនៅកម្មមកចង់50 60ឆ្នាំមុនអូចេះស្រួលយូរហើយប៉ុន្តែគាត់ថាយាយយាយក៏ដឹងហើយប៉ុន្តែអូនអត់ដឹងបងប្រាប់ទៅមានប្តីក៏មិនស្រួលហ្មងដែរយើងនិយាយស្រីណាត្រូវលះបងគ្រប់បែបយ៉ាងទាំងអស់ទី1រូបសម្រស់ត្រូវលះបងពេលនឹងមិនសូវបានមានពេលថែអតាមុខមាត់ខ្លួនប្រានទេអត់ខ្ញុំមិនជាប់មើលកូនមើលចៅមានកូនចៅខ្ញុំមិនយកកូនអូអត់យកកូនអត់មានកូនមិនគេហៅថាលក្ខណៈគ្រួសារតែមានគ្រួសារទៅយកមានកូនមានចៅប្តីរបស់អញខ្ញុំសុំបងតើអត់ទេអត់មិនគេកូននេះអីឥឡូវយាយយាយខ្ញុំទៅរៀបចំការងាររបស់ខ្ញុំយាយយកមកអូនទៅផ្ទះទៅហើយមានអីមានអីបើថាត្រូវការតាក់ទងមកខ្ញុំហ៎ព្រៀបនាំសារអឺហៅខ្ញុំមកចាំយាយទៅសេសបុតតាមព្រៀបប្រហោះទៅអីរស់ក្នុងព្រៃហ៎បាទឯងទៅលាក់លុកខេសិនមកឲ្យយាយយាយតាមដាក់លុកខេសិនឲ្យអឺតើយ៉ាងយាយអូនថែសារខ្លួនយាយថែសារសុខភាពកាត់សួយសិនអីអរេសុខចិត្តឲ្យសួយចុះអឺបាទខ្ញុំសុខចិត្តសួយអើយអត់ទៀតអញហើយចរិតអាធំឡើងមិនតាន់ពេចឡើងមិនតាន់ចរិតវាគ្មានអនាគតបានមែនណាគេហៅថាតំណតពូជណែតាំងពីជំនាន់ម៉ែនឹងឯងតាំងពីជំនាន់អញអះតាំងពីជំនាន់ស្អីខ្សែហោបងប្អូននឹងឯងនេះចរិតវាគង់តែគេហៅថាមនុស្សកើតមកវាតែរមែងនឹងមានគូហើយណាគ្រាន់តែពេលនេះវាមិនតាន់ដល់គូពេលទៅមុខទៅវាដល់គូដល់អីហើយចេះសាំខ្ញុំនិយាយសិនមនុស្សស្រីមួយមួយមិនប្រកែកធ្វើខ្លួនមិនប្រកែកធ្វើខ្លួនលៀបប្រេងលៀបអសៅដើម្បីទៅរកប្តីទេក៏គូប្រេងមិនមកដល់ដែរគ្រប់យ៉ាងណាមកពីយាយទាំងអស់ហ្នឹងចាំបានប្តីសឹងអីអាចោររចាប់អញខំមកជួយកាត់តាំងពីណាពីណីមកមកជួយមែនមកជួយដើម្បីកុំឲ្យខ្ញុំគេចាប់ផងហ្នឹងនិយាយមកឲ្យចោរនឹងចាប់ខ្លួនឯងហ្នឹងអាចដើម្បីបំពេញប្តីសុខខ្លួនឯងហ្នឹងអញឃើញថានាងឯងវាមិនតន់ដឹងលេចដឹងកើតណាអញសុខចិត្តស្ពាំងជាមួយចៅហ្នឹងចាំតែខ្ញុំដឹងឯងលេចកើតបងមិនដឹងថាបងមិនបានធ្វើស្អីផងវិញមកពីសោះហើយហេកាត់រអណាគេហាមិនតន់ជ្រុះបល័យអស់ពីលើក្បាលផងមកគិតគូររឿងចឹងចឹងបានហើយមិនបាច់កាត់ខានខ្ញុំទេទុកឲ្យខ្ញុំជិះកាត់ខានជ័យវិញចាំពីថ្ងៃនេះទៅណាយាយលេចមានឆាងទៀតអីយាយអីមកតាមរីសុខរបស់ចៅមិនថាចឹងណាចៅស្អាតជាងថាអីចៅទូរឲ្យយោះម៉េចខ្ញុំស្រីមែនអនយាយច្នៃចាប់មើលកុំវល់មកតែអញឃើញខ្ញុំមិនទៅទេខ្ញុំមិនជន់ទេមកតែក្តាងងឿអញ្ចឹងនោះទៅទៅទៅបើសិនតែខ្ញុំងាប់ប៉ះខ្ញុំសុខចិត្តងាប់តាមផ្លូវវិញអីចៅអើយអាយុអាយុខ្ញុំមិនដឹងទេតែហ្នឹងស្នាក៏ចៅចៅអើយអូយងាប់ហើយធុញណាស់អូយចេះតង្គុណអើយលោកអើយចៃខំចាំតាំងពីទូតបាត់ជើងក្ហមថ្នាក់ថ្នម
ធំឡើងល្មើគុណអត់ស្គាល់យាយស្គាល់ជីដូនក៏អក្រក់អក្រៃម៉េះរូបរាងមិនអីស្អាតបាទតើអញអើយអញអឺម៉េចអូយធ្ងន់ទៀតលោកអើយដៃបងណាអឺអញគួយកើតទេទុកក៏មិននៅក៏វាមកតែធន់ផែនដីទេកុំចាត់ចោលតែមកទៅជីដូនខំចំតាំងពីបាត់ជើងក្ហមណាសម៉ោចវាឡើងក៏មិនហ៊ានឲ្យជាប់ឲ្យអីនៅលើស្បែកដល់ទៅធំដឹងក្តីអើយធន់ណាស់យាយអើយយាយអើយម៉េចធន់ណាស់ជុំកុំហងធ្វើឲ្យអឺអឺកាត់សិលអីបានអុយសាហាវម៉េះអូអត់កើតទេមនុស្សនេះអាក្រក់ទុរយោហ្មងអេអូយវាថៃមែនទេសុកសុកមកស្គប់ណៃនេះអូយងំហើយលោកវៃលោកជុំសាឡាញ់ទៅចង់សោយមកទេតើចង់ជួបមកទៅមនុស្សពិបាកនិយាយគ្នាមើលទៅទុកកាក់ទុកអត់បានហ្មងទុកអត់បានហ្មងលំលាយសាក់សពនឹងចោលហ្មងឲ្យធ្វើឲ្យមនុស្សម្នាក់នឹងទៅជាផែអស់ហ្មងធ្វើម៉េចហើយខ្ញុំចាត់ៀបមិនវិញសម្រាប់ចៅមកសម្រាប់វាស្ដាយបន្តិចអីបន្តិចចង់ឲ្យត្រូវកែប្រែរាល់ថ្ងៃក្រោយប៉ុន្តែមនុស្សខ្លះគេចង់ថាគេខុសម្ដងខុសពីរដងចឹងគេកែឡើងវិញបានតែនេះមិនអត់កែហ្មងអត់កែសិនតាមនុស្សនៅចឹងហ្មងចឹងមានសម្រាប់ចៅហ្មងស្លាប់សម្រាប់ចៅតោះអាហង្សាគូម៉ាអូមែនផងអូអ្នកតាក្រេតអាយចាំមិនលេងសើចធ្វើបាបកូនហ្មងគេអញ្ចឹងហើយលោកតាអីមកទៅអីអេមកទៅអីមកប្រមាលមើលបនិស័យសัตว์ពងអ្នកតាឯងចង់ធ្វើបាបនោះបេខនារីខាងនេះណាមនុស្សនេះល្មើគុណល្មើគុណក៏ដោយប៉ុន្តែតកាលណាយើងលើកដៃម្លាប់គេហើយបាបណាបាបអីបាបទៅខ្ញុំអត់ដឹងបាបដឹងរួចទេអីអត់មានសល់5ក្នុងខ្លួនសោះហ្មងហីចង់និយាយថានិយាយខំចំហ៎តានិមົນអាត្មាឡើងមកលើនេះតិចមົນចង់និយាយថាតើយើងសម្រាប់គេបានអីមកវិញជប់ម្ដងទៀតពីរងាប់នៃការមិនចង់ពីចង់និយាយថាអង្គុយបានអីអត់ជុំដងទៀតឲ្យអង្គុយឲ្យគ្នាអង្គុយសិនជប់ជប់ចឹងអត់កើតទេខុសរកោខុសអីគេក៏ជប់ជប់មកឲ្យអង្គុយឲ្យអង្គុយម្ដងតោះស្រួលប៉ុណ្ណឹងញ័រជើងហ្នឹងតើញ័រគ្នាញ័រជើងតោះជូអង្គុយអញ្ញែគាត់តែគ្នាជួចង់ដួលហើយចង់ម៉េចចង់ធ្វើខៀបទៀតអីម៉េចឥឡូវអញ្ចឹងយើងមានអ្នកតាយើងមានសិលយើងមានការមានតែជួយមនុស្សបន្ថែមឥឡូវខ្ញុំអ្នកតារាសាព្រៃអ្នកតារាសាព្រៃបាទប៉ុន្តែឥឡូវមាននៅក្នុងព្រៃរាសាទាំង
ការពារទាំងអភិរក្សទាំងសត្វព្រៃផងទាំងមនុស្សមនីព្រៀនព្រៃផងលោកតាអត់ឃើញទស្សនវិជ្ជាទេអត់ឃើញទស្សនវិជ្ជាអីគេបើចង់ចាប់លោកកូនមកគេឯហ្នឹងមុននឹងបន្តិចគាត់បានប្រកែកឆ្លោះជាមួយនឹងចដូនចដូនណាចដូនគាត់ហើយដូនគាត់ទេបាទគាត់ធ្វើម៉េចមកគ្នាអាហ្នឹងគេហៅថាពុបជាតិពុបជាតិពុបពាក់ពុបពាក់ខាងដើមជាតិជាតិទេប្រែថាកំណើតអញ្ចឹងកំណើតកើតមកខាងដើមហ្នឹងគឺអញ្ចឹងហ៎លេបឡប់លេបឡប់លេលើលើបើលេង TikTok មួយថ្ងៃមួយថ្ងៃវាងាយគ្រីស៊ីបាយទេគាត់ឆ្លោះប្រកែកជាមួយនឹងចដូនគាត់រឿងប្រុសបាទថាសិតអស់គាត់ណាប្រុសអីមកដល់កន្លែងនឹងព្រៃស្ងប់ស្ងាត់ដើម្បីឲ្យគេមាក់ងាយចឹងណាខ្ញុំសោះហ៊ាននិយាយភាសាហ្នឹងជ្រៅជ្រៅពេក I know all your thinking that about អាម៉េចនោះ This girl yes is the overjoy is the plert plern តែគេហៅថាការនិយាយផ្លេចផ្លប់ផ្លេចផ្លប់ច្រើនគ្មានគេថាជាវិញ្ញាណគ្នាមិនល្អអញ្ចឹងយើងមានវិធីសាស្ត្រមួយយើងជាអ្នកប្រសាទយ៉ាបាទប្រសាទមនុស្សប្រមនុស្សក៏ប្រសាទលោកក៏ប្រកណាបាទឲ្យតែមានរស់រៀនមានជីវិតសាទលោកមិនមនុស្សសត្វលោកសត្វលោកគឺសត្វរបស់លោកបាទសត្វមនុស្សគឺជាមនុស្សមនុស្សសាមនុស្សសោមនុស្សទេវោមនុស្សសពេតោតន់ណាហ្នឹងហើយយ៉ាងណាមិញអញ្ចឹងយើងអាចជប់ឲ្យនារីក្មួយប្អូនឡងថាម៉េចហ្នឹងថាកូនចៅស្រីចៅស្រីចៅស្រីនេះឲ្យដឹងអ្វីអ្វីជាវិញ្ញាណនិខន្ធហីអានឹងងាប់ឯងស្លាប់ឯងជាវិញ្ញាណឲ្យគ្នាដឹងល្អនិយាយកកកកខងយ៉ាចាចាចឹងដល់ខដល់ទៅខ្ញុំចូលដែរមែនហេមិនចេះអីគេចេះតែធ្វើបាបអំពើគេហ្នឹងនេះនេះចឹងហ៎នេះចាប់ពីឆ្លើឌីក្រីនេះចឹងអញ្ចឹងចង់សូមរលឹកនឹងអ្នកតាម្ចាស់ស្រុកម្ចាស់ព្រៃដែនដីទាំងអស់សុវណ្ណភូមិទាំង8ទាំង9ទិសបាទសូមឲ្យចៅស្រីនេះឲ្យដឹងក្តីបាទការនិយាយឲ្យអ្វីអ្វីទាំងឡាយដឹងទាំងអស់ចតិមុតិចតិមុតិចតិមុតេងចតិមុតិចតិមុតេដល់ដែរអូប៉ាអូមិនថៃប៉ែសុចេប៉ូលេចុសុចេប៉ូលេតំឈូសុចេប៉ូលេឈូតាតាសុចេប៉ូលេរតាសុចេប៉ូលេប៊ីប៊ីប៊ីលោកតាមកអត់ដឹងលោកតាមិនដឹងណាសលនឹងកំពុងរត់បញ្ចូលទៅមានដាក់មកខាងប្រកម្មប្រកម្មអូប្រកម្មវិញហ្នឹងហើយហេឡូហេឡូកុំប៉ែអញកុំដាល់មើលទេកំពុងនេះបញ្ចូលញ៉េណូដល់វិញប្រកម្មដល់ឃើញចេះនឹងឃើញសៀមរាបដោយអត់មកវិញអមញ៉ៃញ៉ៃទៅប្រកម្មអានោះវាដឹងយើងតែប្រកម្មវិញបែរហ្នឹងទៅដល់ទៅនិយាយឡើយញ៉េចេះអត់មានទៅមកអ្នកតាអ្នកតាមានយឺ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 កំអោចប្រកាំហ៎តាមកំទៅបាទប្រកាំមើលអត់ឃើញទេនោះអាគេមិនប្រកាំចាំមើលឃើញតែសាច់លឿនគេអោយឯងតើចូលទួស្រីទួស្រីចូលទួឯងទៅពីនេះនេះតែគេអញអ្នកតាព្រៃអូនេះនេះអីស្អីតាមព្រៃអីស្អីហេឡូយឡូយចាក់នៅឡូតនេះបិស្តុងនៅឡូតណាគេអត់ចូលទូទេរៀបដល់មិនស៊ីរៀបដល់ចូលទូអើចូលទូចាប់ចាប់ឲ្យមកមកគាត់ជិះគាត់គេឲ្យម៉ូហ្នឹងចូលទូហ្នឹងឆក់បោទៅដល់វិញណាពួកនេះវោស្អីវោស្អីលឺភ្លឺមិនចេះសុចេប៉ូលេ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 គាត់ចេះមួយសាច់ខ្វែមផងសុចេប៉ូលេអីសុចេប៉ូលេចេញដាច់ដីមកផងសុចេប៉ូលេអ
ើទៅទៅទៅស្រីគូស្អីគេគេឲ្យពីនេះគេឲ្យឆ្លងអរអនាងនាងទៅទៅទៅហើយនឹងពីនេះពួកចាប់ស្រីហីចាប់ស្រីហីចាប់ស្រីហីនឹងស៊ូស៊ូអញ្ចឹងមកចូលសិលមិនវិញលោកតាតែមិនស្អីអញ្ចឹងមើលខ្ញុំសួរមើលពីសួរមើលចាប់សិលចាប់សិលឡាចង់ប្រមាណមកចាប់ដល់ហើយបាទអាត្មាជប់តែនេះហើយមិនមកអីហ្នឹងចូលញ៉ាំចូលញ៉ាំអូចង់ទៅចង់យ៉ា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 ប្រៃសអើយតែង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 យូអូចូលចូលហាក់កៀងមកលោវៃដូចលោកៀងកៀងអូយកៀងងួយកាអាត្មាវៃដូចអូយអូយកាណាដោះសល់នេះបាននេះប្រជាឆៅរហូតហ្នឹងឆៅអីគេចង្ហោនេះអូខេយីចាផ្ទះស្បែងដល់ណៃនេះណាខ្ញុំនិយាយអត់ខានទេខ្ញុំចប់សល់ចប់សល់ព្រឹបឡើយព្រឹបឡើយយកកូនមួយឡើយកូនមួយឡើយដាក់ឈ្មោះអីឡើយហើយបាប់កម្មបាប់មើលនេះហ៎មើលអាពីរនេះអីតែកម្មយើងអរិយាធ្វើស៊ូស៊ូខ្ពើមទៅមាត់ដូចស្ទើសិលមិនទេស្ទើសិលហើយហើយអូននេះជាទ្រពឲ្យគេស៊ូដែរមាននុកមាននុកហ្នឹងឯងហ្នឹងមាននុកបាច់ចូលណាមាននុកបាច់ឃើញអាត្មាទេមាននុកបាច់ឃើញអាត្មាទេទៅនេះទៅនេះនេះផ្ញើកូនមួយយើងកូនណាសិលពងចូលនេះចូលសិលនេះអើយអូដាច់សិលអស់បាត់ហើយយើងកូនបើសិលគេពងបញ្ចូលនេះឲ្យឲ្យតួស្រីនេះឲ្យទៅជាមនុស្សល្អទៅនិយាយរឿងមេជីវិតណាតួស្រីគេខ្ញុំសួរថាថៃមកមិនដេកត្រៀបត្រាហ្នឹងនេះអត់ដឹងអត់ដឹងនិយាយនែឯងឯងគូដើមតោះយាយមិនដៃគូសាអីសុខបាយហេសូរិយាលាប្រៃញ៉ាំនេះយកបាត់សោតោក្រានអង្គសូរិយាលាប្រៃអាប់តែនេះនេះអាកាជិតជិតស្លៀកទេអូជួយអីអញ្ចឹងអានេះបានរំៃខ្លាំងជាងលតាទៀតនិយាយសិលខ្ញុំដាច់កម្លាំងអត់សិលអាខ្ញុំឲ្យមើលគេ live វីដេអូឥឡូវនេះជុំជុំចូលអត់ទេចូលតតតមានទៀតណាព្រលឹងហ្នឹងចូលក្នុងនេះដាក់ពីចូលក្នុងហ្នឹងតែមិនតងព្រលឹងខ្លួននឹងចាប់ចូលខោអងអស់ហើយធ្វើមើលខ្លួនឯងនេះគ្រូសិលណែដេកចឹងមកអើកាណាដូនេះបិទបិទហើយបិទបិទបិទដល់ស្ញាប់ហ្នឹងឃើញតែបងហ្នឹងកុំឲ្យកាមេរ៉ាឃើញស្អុយភ្នែកហើយដាក់អាវុធចាប់យកតាំងតោឡោអត់អត់ចូលចឹងមកមកគេតាអញចូលអីឥឡូវឲ្យអើយចូលនេះឲ្យខោស្រីចូលមកអាយនិយាយច្រើនអញចូលឲ្យមិនប្រាំអញថាផឹកក៏យាយច្រើនថាផឹកក៏យាយច្រើនអត់ផឹកក៏យាយច្រើនដែរឲ្យគាត់ទៅសួយសួយណាស់ហើយបាទថាផឹកក៏យាយច្រើនអត់ផឹកក៏យាយច្រើនដែរតោះអស់3គេហើយចេញតែដៃដៃមកផងហើយអូយហីចុះអាត្មាធ្វើម៉េចមានលុយណាលោកមិនចៃណាលោកតោះចូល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 អ្ហ៎ចូលរោចូលរោចូលចូលគេប្រកាមប្រកាមប្រកាមចូលហើយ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 ចូលស្អីគេចូលអីឃើញភ្លុកឃើញភ្លុកស៊ូចូលអីគេចូលអីគេចូលអីគេមិនចូលភ្លុកគេថាមិនចូលចូលមកភ្លុកឯនោះបដូរជីឯនោះដូររូបឯងដូរបញ្ញិនអាចស្រែកមកចំហុយខាមហ៎អត់ទាន់ចូលទេ
ចូលទេបាយធ្វើដូចចូលមិនទៅចូលឲ្យស្មាចូលមិញចូលណាចឹងចូលសង្ហមណាណាលេងរស់ស៊ីធ្វើចឹងហ្នឹងប្រែងអ្នកតាចឹងបាបបាបប្រែងអូប្រែងប្រែងអូលឺអាប្រែងលឺមនាលទាំងឡាយនិយាយហ្នឹងមកឡើយបើគុណមិញមកអញដាក់ចូលវិញប្រោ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 ឲ្យជើងហៅប្តីលើប្រោណត់ប្រោបង 1,000 ឆ្នាំទៀនប្រោឯងអញអាយុ 4,000 ហ្នឹងណាប្រែងប្រែងសអលើប្រែងអីបងអើយនាំចូលណាតែមកញ៉ាំមកកជើងធ្វើមកមើលឲ្យស្អីបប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 ៉ុណ្នេះឲ្យកន្លងខួរប៉ុណ្នេះឲ្យបាយបាយໃຄមកមកໃຄមកអានោះអានោះមកវាយបាអានោះណាវាយទេអូលេងទៅចូលមិនដល់ដៃផងវាភ្នាក់ហ្នឹងចង់បាក់កនោះនេះនេះប្រពត្តតាខ្លាមិនដឹងទេអត់ចំណងម៉ែចង់មិនភ្នាក់ចូលព្រលឹងដងអាយចង់មិនធន់ម្ដងអាយគេមកវាយក្បាលអាយអីចកូនចកូនចង់បាក់កអ្នកអ្នកករសាអ្នកករសាអាត្មាដឹងអីទេអ្នកករសាចូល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 សាល់ស្ទើសាល់ស្ទើតែអស់សល់ហើយធ្វើចឹងមករងដាច់បាយអត់តន់ចូលមកនេះហើយតោះត្រឹមត្រឹមទៅចូលមកតន់ទៀតអត់ទៅចូលគេធ្វើចឹងគេធ្វើចេះចង់ទៅចូលហើយខូនអ្នកក្រាសាខូនអ្នកក្រាសាមកមកទៀតមកទៀតមកទៀតអត់មកលេងវិញខូនអ្នកក្រាសាខូនអ្នកក្រាសាលខោនធ្វើឲ្យចូលលខោនគេលេង4ម៉ាលហើយលេងមួយអាទិត្យបានចាប់មួយរឿងតបកម្មតបកម្មសម្មាសម្ពុទ្ធោមកណាប់មកណាប់អត់ទូសៃដេកតោះមិញមុននឹងជិះដោស្ទាយអត់ដោហើយមកបញ្ចូលអើចូលអូយគេនឹងអូយចូលហើយងប់រោយប្រតិកម្មបាត់ប្រតិកម្មបាត់ឃើញហ៎ប្រតិកម្មចូលហើយតាអត់ចូលហត់ដឹងក្តីទៅអីអូនេះស្អីនេះនេះប្រងស្អីគេនេះនេះនេះខ្ញុំនេះខ្ញុំមិនម៉េចកំបាស់ទ្រូងគេតាមនេះអូយតាអូយអញហើយឥឡូវធ្វើម៉េចប្រតិកម្មនេះឥឡូវសល់ធ្វើម៉េចអូអាថ្មបានគេមិនដឹងអូនបោកមកវិញប្រោឯងមិនសួរគេចឹងប្រោលោកតាអាថ្មតាយីយកដឹងម៉េចឥឡូវធ្វើម៉េចអាចដោះបានខ្ញុំតស្លាប់តាមកបតាពីអ្នកហ្នឹងហ្មងខ្ញុំមើលលោកមិនចេះមកខ្ញុំធ្វើម៉េចលោកមិនចេះមកខ្ញុំធ្វើម៉េចខ្ញុំសួរយីស្រីនេះគេអ្នកប្រោះតាឯងអត់ដឹងក្តីទៅមកវាយចឹងមិញខ្ញុំឃើញវាយម៉ែងដែរអត់ទេតាធ្វើឲ្យពុកកដោនេះវិញអត់ដឹងទេធ្វើមិនពុកខ្ញុំអាចដោរីកែមួយប្រហោនេះបានមិនបានទេអាត្មាជួយមិនបានទេអាត្មាបានតែធ្វើសិលនេះឲ្យដឹងខុសដឹងត្រូវឲ្យដឹងមនុស្សមនីដល់ពេលមកចូលចឹងអាត្មាមិនមានលទ្ធភាពទេអាត្មាត្រូវតែដល់ធ្វើបងរើលោកម្ចាស់ខ្ញុំបើខ្លួនស្គៀងខែខ្ញុំស្រីចាំខ្ញុំបងរើលោកម្ចាស់ខ្ញុំធ្វើម៉េចអត់ទេអ្នកតាពីងអឺចាប់ហើយដល់គម្រប់គូ7ថ្ងៃចាប់ហើយអូដល់ពេលវេលាវាដល់ពួកវាពួកវាវាឆ្លងវិញអាប់ដេតអាប់ដេតខ្លួនឯងអូចឹងហ្នឹងហើយអូអាប់ដេតខ្លួនឯងអឺចាប់បារោខ្ញុំធ្លាប់មានខ្នង2ឥឡូវខ្នងតែ1ឥឡូវធ្លាប់មានខ្នងតែ1ស្អីគេប្រូខ្នង2មកអាត្មាចូលរួមសោកស្ដាយផងចម្រើនពលាចម្រើនពអាត្មាអត់មិនបានមកអ្នកសាលគេឲ្យគេឲ្យដ
ំប្រូប្រអីដៃស្ទើអត់ទេអីស្អីឥឡូវឥឡូវអីស្អីអីស្អីចង់បាក់កោចង់បាក់កោចូលទៅពីម្ដងអត់អត់ចូលចង់បាក់កោតើដល់តារៀនដល់ទៅកោហុងកោកោហុងកោហុងកោហុងចឹងឥឡូវដល់មកអាទិត្យមែនទេលោកតាស្អីមកអាទិត្យទៅដឹងអស់ដឹងអីទាំងអស់មកវិញហើយមកដូរមកវិញហើយមិនយកតាអត់ទេមិនយកទេ7ថ្ងៃអូយងាប់បណ្ដោយ Yeah see you next year មកអើបលឹងខ្ញុំមកវិញមកអីដូរធ្វើម៉េចដូរធ្វើម៉េចឥឡូវដូរធ្វើម៉េចទៅដល់អាវមកដូរអុយធ្វើម៉េចទៅអអើយខ្ញុំបំរើលោកម្ចាស់ខ្ញុំធ្វើម៉េចទៅនេះងាប់បណ្ដោយអត់បានប្តីផងបាយជំនាញខ្នងពីរអុយមិនខ្នងពីរហ៎អត់មិនខ្នងពីរចុះវាស្មើទាំងអស់មកខ្នងពីរអត់មិនខ្ញុំខ្នងពីរអត់មានអត់មានស្មើប្រូអញអត់ម្លឹងខ្ញុំវិញមកអត់ខ្ញុំមិនឲ្យស៊ីឲ្យវិញមកស៊ីជំនាញតម្លៃមកប្រចាំខ្ញុំហើយណែគេគុំហ៎គុំមានរឿងកាយហ៎អុយអុយអត់ដឹងបលីអត់ដឹងទេគុំយល់វិញអត់គ្រប់ទេអូយដូរវិញមកធ្វើម៉េចដូរម៉េចគុំលេងគុំលេងគុំលេងទៅអីមានអីមកតែខ្នងពីរហេប៉ះខ្នងហើយខ្ញុំដឹងទេដូរមកជួបបាយហ៎ញ៉ាំបែរលោកម្ចាស់សិនអើយលោកម្ចាស់អីលោកម្ចាស់មកឃើញសេដ្ឋពុនស្នេហ៍ឯងសិនធ្វើម៉េចនេះអើលោកម្ចាស់មកអញយយអោវិចាំអោវិចាំលោកម្ចាស់ខ្ញុំចេះរត់មកតាមផ្លូវមិនដែរលោកម្ចាស់ហ៎លោកម្ចាស់តាមផ្លូវមិនដែរមកសម្រាកសម្រាកសិនណាសម្រាកសម្រាកសិនមកលោកម្ចាស់លោកម្ចាស់សម្រាកសិនសម្រាកសម្រាកសិនណាហត់ហើយហត់ហើយខ្ញុំចាំបាច់ជើងឲ្យខ្ញុំចាំបាច់ជើងឲ្យហត់ហើយចង់ឡូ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 លោកម្ចាស់អង្គុយសិនមកខ្ញុំយកខ្ញុំរកខ្ញុំរកទឹកមកឲ្យមកឲ្យពិសាណាណាបាត់ខៃលោដល់តាមផ្លូវទៅចង់ជើងទៅអីណាលោកម្ចាស់ណាខ្ញុំវាមកវា2នាក់វាប្រកាច់ว่ามุนจงផ្លែកបាត់វាតែមកផ្លែកបាត់គ្រប់លោកម្ចាស់សុំគ្រប់លោកម្ចាស់បាត់មិនបាត់មិនអើលោកម្ចាស់អង្គុយសិនមកខ្ញុំបំរើលោកម្ចាស់ណាខ្ញុំបំរើលោកម្ចាស់អង្គុយសិនមកអង្គុយសិនមកណែនាងនេះអត់អីទេខ្ញុំមានអ្នកបំរើរបស់ខ្ញុំហើយចាអត់បាត់ចាបាត់ចាមិនបាត់ខ្ញុំច្រឡំខ្លួនឯងនៅស្រីអ្ហាឥឡូវអង្គុយមកខ្ញុំខ្លួនឯងនៅស្រីមិនអង្វលមកហើយនេះនេះបាច់អីទេខ្ញុំមានអ្នកបំរើខ្ញុំហើយចាខ្ញុំបំរើខ្ញុំបំរើបាច់អីបាច់នេះអីចឹងទេនាងនេះងឹបនាងងឹបមើលអាបាច់ទេខ្ញុំចង់និយាយថាខ្ញុំនឹងមានបំរើអាបិនហ្នឹងណាអ្នកបំរើខ្ញុំចាអត់បាទបំរើខ្ញុំបំរើលោកម្ចាស់ណាចាខ្ញុំបំរើលោកម្ចាស់ឲ្យលោកម្ចាស់អុយបាទបាទមកហ៊ឺអាប្រកាច់អញចាស់បានឡោះអាមកខ្ញុំបាញ់មកនឹងលើនេះបាញ់ចាំបានដឹងមិនហៃមកពីណាហ៊ឺមកពីណាគេពូនេះលោកម្ចាស់កុំឈើលោកម្ចាស់ចូលដំណើរមកឆ្ងាយហើយអីទេនាងអត់អីទេខ្ញុំបដៅវាបន្តិចខ្ញុំមកបាញ់ងាប់លើចាំ
កំភើងមិនអញមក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 លោកម្ចាស់លោកម្ចាស់ញ៉ាំម្ចាស់មកយ៉ាអង្គុយលោកម្ចាស់អង្គុយសិនញ៉ាំបំរើលោកម្ចាស់ណាញ៉ាំបំរើលោកម្ចាស់ដូចមួនរស់មូលមកនោះខ្ញុំបដៅវាបន្តិចខ្ញុំបដៅវាបន្តិចមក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 លើកដៃលើកដៃហេមិនមិនទៅធំហេទៅវិញទៅវត្តមែនបាត់អញអញអញនឹងណាគេអញណាគេមិនអាមិនមិនអត់ស្គាល់អញហ្នឹងឯណាគេណៃស្គាល់ហ្នឹងណាគេមិនឯណាគេមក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 លោកឆ្វេងបាក់ស្ដាំលើមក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 អាអញរត់ចឹងអញអញអញបាក់និយាយមួយហែងណាកុំឲ្យកុំឲ្យគេដឹងរឿងហ្នឹងណាតែគេដឹងរឿងហ្នឹងគេថាពួកយើងឈួតមកហ៎បាក់វាមិនអាចទៅរួចទេតែចាំបើចាឲ្យយើងបំរើលោកម្ចាស់យើងធ្វើម៉េចឥឡូវជឿមកឥឡូវជួយខ្ញុំជួយទាញជួយទាញទៅក្រោយឲ្យកាប់ឲ្យជាប់ខ្ញុំអត់ចេះណៃទេគេក៏ចាប់គាត់មកណាណែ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 អេនាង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 ជួយមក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 ឯងឯងទៅម៉េចម៉េចប៉ះអានាងនេះពីណាមកខ្ញុំណៃស្គាល់លោកឯងហ្នឹងគេលោកម្ចាស់លោកម្ចាស់បាក់ម៉េចម៉េចលោកចាំអ្នកបំរើខ្ញុំអ្នកបំរើប្រូមិនមកមិនប្រូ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 បាទបាទបាទប្រូឲ្យជួយទាញទៅក្រោយជួយកាប់ខ្ញុំមកចោះតិចមកអត់មិនចេះចាំទេយីមិនទៅហ្មងខ្ញុំអត់ចេះនៅទេធ្លាប់សាលាសាលាលីងលីងអស់អស់ឡានឡានលីងអស់មិនអាប់មិនទាញទៅក្រោយកាប់ហើយនិយាយមកមកមកបាញ់បាក់ជើងឆ្វេងលើអញអញហេមិនមិនមិនហងតដៃមួយអញតដៃមិនព្រោះឯងណាគេព្រោះឯងហ្នឹងពួកឯងណាគេមិនបានហើយបានឈប់តមាត់ជាមួយលោកមិនទៅមកអែផៃបាញ់ញ៉ងមិនមកបាញ់ថាមើលមកអាអែធ្វើអាវុធសងាត់ណាបិនអីបើឈប់តមាត់ជាមួយលោកម្ចាស់ចាំខ្លួនដេញចោលណាលោកម្ចាស់ណាលោកម្ចាស់មិនអញអ្នកមានមែនអញអ្នកមានហើយអ្នកម្ដងអញហើយលោកម្ចាស់សេដ្ឋីមានលុយប៉ុន្មានចុះហេមិនមកសួរអញមានលុយម៉ាក់មានដីឡូលក់អត់ចាអីហេស្អីដីឡូស្អីបើមានដីឡូលក់បានគ្រប់ចាអូថាស្អីអាមានដីឡូមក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 ណែណែនាងអានេះវាអ្នកបំរើខ្ញុំអានេះវាអ្នកបំរើអានមិនមិនមិនពងពងអត់មិនខ្ញុំធ្វើចឹងណាលោកម្ចាស់ប្រយ័ត្នគាត់នឹងខ្ញុំគឺមានការងារធ្វើឯណាគាត់ក្មេងក្មេងខ្ញុំហ៎ខ្ញុំនិយាយខ្មៃអស់ច្បាស់ប្រជាជនគាត់ដេញខ្ញុំខ្ញុំគ្មានការងារធ្វើអូមានឡានហ៎យកឡានមកធ្វើអីកង់បន្តិចស្មុកស្មាញហ៎ហូមឃ្លៀវអីនេះទឹកឥឡូវចេះណាឥឡូវមកជួយហ៎ធ្វើខ្លួនឲ្យដូចសេនាលោកម្ចាស់ខ្ញុំមិនសេនាទេធ្វើដូចសេនាខ្ញុំអ្នកបម្រើមិនគេថាអត់បម្រើគេអីហូបហូបកាយណាស់មើលឥឡូវអញ្ចេះរូបរាងយើងជាមនុស្សស្រីស្អាតបាតអូខេចាធ្វើខ្លួនឲ្យដូចសេនាបំរើលោកម្ចាស់ឲ្យល្អតិចទៀតពេលចូលរាងកាយវិញខ្ញុំលួងឲ្យលោកម្ចាស់យកអ្នកឯងទៅជាប្រពន្ធតែមែនតែមែនអត់អាបិនលឺទៅទៅបំរើមកនេះធ្វើធ្វើឲ្យមនុស្សប្រុសអត់មានតអត់មានតអញ្ចឹងទេធ្វើឲ្យមនុស្សប្រុសឲ្យធ្វើមនុស្សប្រុសមកនេះអាយអាយម៉េចអាយម៉េចម៉េចម៉េចអាណាហាម៉េចមុំបាទបាទអើយអានេះវាយូរយូរវាចេះសំដែងអេណាមកនេះនេះហែងនឹងបានកូនគេនឹងពីណាមកចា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 ម៉េចបាទអើបាទបាទ
អីហែងនឹងបានកូនគីនឹងពីណាមកខ្ញុំដើរតាមផ្លូវមកហ្នឹងដើរតាមផ្លូវមកហ្នឹងអត់មានណាទៅពង្រត់ប្រាស់ក៏ប្រពន្ធកូនគេទេលឺឯងអត់ទេមានប្រពន្ធប្រាស់ណានៅមួយលោកយាយហ៎ហែងមិនអីហែងទងរៀងឈាយឈាយចាអាចបិណ្ឌហាចាឯងចាស់ហ្មេចបាទអូយនៅជាមួយអញរាប់ឆ្នាំផ្លែកផ្លែកទៅចាស់នេះឡែងឡែងកន្លែងណាឡែងនោមគុំគុំគុំហាឡែងណាឡែងនោមអូឯងមកសួរឯងចឹងមកសួរអញដែរចឹងសួរអញដែរមុនធ្លាប់នោមអង្គុយឥឡូវនោមឈរបាទឲ្យឲ្យលោកម្ចាស់អង្គុយគាត់គាត់មកធ្វើដំណើរមកយូរហើយអូលោកលោកលោកម្ចាស់អង្គុយចាលោកម្ចាស់អង្គុយចាបាទបាទបាទណែណែណែនាងនាងសួរបន្តិចចាលោកបាទលោកម្ចាស់នេះបាទបាទមិនខ្ចីទេអាមួយចាស់មួយបាទបាទវិលមុខអស់នេះបាទចាបាទចាស់មិនខ្ចីហែងហែងមិនមកចាស់ស្អីគេដែរហើយនាងនេះចឹងដែរមកមកមកបាទអាមិនណែនាងណែសួរនាងបន្តិចណែណែមកពីណាទៀតបែកឯនៅណាអានេះអានេះចែកដីដែរចែកចែកនេះកណ្ដុលអាចអាចអាចយូយូវាមិនវាចែកនេះលោកម្ចាស់ប្រវៃពាក់ចែកដីនាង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 មុននេះមុននេះមុននេះនាងនាងឯងហ្នឹងបាទបាទបាទតាមម៉េចជីណែផ្ទះសំបែងនៅឯណាវានិយាយពីផ្ទះសំបែងនេះតែនៅមួយលោកយាយខ្ញុំនៅមួយលោកយាយនៅមួយលោកយាយអញហែងនៅជាមួយអញអញដឹងហើយហេអាណែនាងណែមានឪពុកម្ដាយអីអត់ឪពុកម្ដាយស្លាប់អស់ហើយនៅមួយលោកយាយតែ2នាក់តែចាណាចាកូនអញសួរនាងឯនេះហែងកុំចេះមើលណែឥឡូវចេះនេះទៅនៅជាមួយខ្ញុំទៅបើអត់មានផ្ទះមានសំបែងណាអំឯងចាំអីអំឯងចាំមែនអាអញក៏អញអ្នកមានអញទៅខ្លាចអីរឿងចាំនាងប៉ុណ្ណឹងមិនរស់ហាចង់បានកូនមួយមែនណែណែអញអញចង់បានកូនមួយមែនមែនចង់បានកូនជាមួយអញចង់យកនាងនឹងធ្វើកូនធัวអញចេះហ៎ចង់ហូបចុកមែនចង់ហូបចុកហ្មេចហូបបាយអាចយកនាងទៅឲ្យនាងហូបបាយឲ្យនាងអីហ្នឹងហើយព្រោះដូចជាកូនរបស់អញអញ្ចឹងទៅលោកម្ចាស់លោកម្ចាស់តែលោកម្ចាស់យកមនុស្សស្រីទៅអញ្ចឹងអត់ខ្លាចលោកស្រីម្ចាស់ប្រច័ណ្ឌទេហ៎មិននាងឯងដឹងថាខ្ញុំមានណែណែណែប្រពន្ធប្រច័ណ្ឌមនុស្សចំណាស់នេះហើយងាប់ទៅវិញស្អែកស្អែកអត់ប្រពន្ធហ្មេចឯងចាចាស់ហ្មេចបាទមកចាននេះវិលមុខអញហើយណែនាងបើអត់អត់អីទេមិនមានអ្នកណាប្រច័ណ្ឌមិនមានអ្នកណាអីទេប្រពន្ធខ្ញុំស្លូទេហើយនាងជាកូនធัวរបស់ខ្ញុំអញ្ចឹងទៅជាកូនជាចៅអញ្ចឹងទៅណាចាប់ជាកូនស្លូទេតែចេះតែខ្លាចហ្នឹងខ្លាចគេប្រកាន់ចុះហើយទៅចូលចេះអីទៅមិនអាចចេះហើយក៏ចេះហើយដឹងចរិតអ៊ំស្រីហែងឯងតែអីអីអានេះលោកលោកម្ចាស់លោកម្ចាស់ណែលោកម្ចាស់ណែឆាប់នាំនាងទៅណែភូមិប្រកឹះអញភូមិប្រកឹះអញឮនៅចាស់ចាប់នាំនាងមកអញទៅមុនណែនាងទៅនៅជាមួយខ្ញុំណាអានឹងបាញ់ចេញមែនតើណាអាបិនអូយកនាងមកឲ្យទៅនៅភូមិប្រកឹះអញទៅនៅមួយគាត់ទៅគាត់បៀតបៀនអីមកចុះរៀងកាយខ្ញុំមកចុះគាត់បៀតបៀននឹងរាងកាយហ្នឹងគាត់មិនបាត់បៀនរាងកាយហ្នឹងទេមានមើលខ្លួនឯងអត់ហ្នឹងមើលនឹងហើយបាននេះហ្នឹងគិតអីហ្នឹងគួរទេអីហ៎ចាប់ចាប់វិញហ៎